excited to see you all participating this week in this training. As Mr. Uki has said, we have spent a lot of time working with VMC to put this together. And really, I appreciate Mr. Uki's partnership in this because we started this partnership in 2020. VMC had started in 2019, and we saw an opportunity during the pandemic when we didn't have volunteers to support the local volunteer efforts for the VMC program. Sorry, I shouldn't translate. បាទជាជីវធម្មសូមគោរពដល់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូនិងបងប្អូនយុវជនស្ម័គ្រចិត្តព្រមអ្នកស្ម័គ្រចិត្ត Peace Corps ទាំងអស់ជាទីរាប់អានថ្ងៃនេះពិតជាមានសេចក្តីសោកស្នារីករាយដែលបានជួបដល់បងប្អូនជាថ្មីម្ដងទៀតហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅដល់លោកអ៊ុយគៀអនុប្រធានយុវដ្ឋានគ្រប់គ្រងមជ្ឈមណ្ឌលនៃអគ្គយុវដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡាដែលបានចូលរួមសហការយ៉ាងស្អិតរមួតដែលធ្វើឲ្យដំណើរការបណ្ដុះបណ្ដាលនេះដោយបានការអញ្ជើញចូលរួមដល់បងប្អូនជាយុវជនស្ម័គ្រចិត្តការងារស្ម័គ្រចិត្តដើម្បីសហគមន៍ខ្ញុំដើម្បីចូលរួមជាមួយនឹងវគ្គបណ្ដុះបណ្ដាលរបស់អ្នកស្ម័គ្រចិត្ត Peace Corps ផងដែរហើយសូមជម្រាបផងដែរថា Peace Corps បានសហការជាមួយនឹងអគ្គយុវដ្ឋានយុវជនចាប់តាំងពីឆ្នាំ2021មកដល់ពេលនោះគឺយើងមិនទាន់មានអ្នកស្ម័គ្រចិត្ត Peace Corps ទេគឺដោយសារយើងជួបបញ្ហាជំងឺ COVID-19 So it's really inspiring to see the young Cambodian volunteers here together. We got to do some training for many of you, well, not you in particular, but previous VMC volunteers last year, project design and management. And now we're able to bring you together with our Peace Corps volunteers. បាទខ្ញុំពិតជាមានសេចក្តីអារម្មណ៍ឬក៏សេចក្តីរីករាយមែនទែនដែលបានឃើញជាយុវជនក្មេងៗជាពិសេសបងប្អូនយុវជននៅខាងVMC ដែលបានចូលរួមធ្វើសកម្មភាពក្នុងការអភិវឌ្ឍគម្រោងរបស់ខ្លួននៅក្នុងសហគមន៍មិនត្រឹមតែបងប្អូននៅក្នុងការបណ្ដុះបណ្ដាលពេលនេះទេតាំងតែបងប្អូនចាប់តាំងពីឆ្នាំ2022ដែលបានចូលរួមយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលក៏ដូចជាអនុវត្តគម្រោងបានយ៉ាងល្អផងដែរ And so we see so much potential in Peace Corps volunteers working with VMC volunteers, and together I know Peace Corps volunteers have brought your counterparts here, all of you together, sharing ideas about how to make your communities improve and what you can do for your communities. We're really looking forward to the conversations you're going to have and the potential to work together. បាទអញ្ចឹងថ្ងៃនេះដែលបានបងប្អូនយុវជនស្ម័គ្រចិត្តទាំងអស់បានចូលរួមការបណ្ដុះបណ្ដាលនេះរួមជាមួយនឹងអ្នកស្ម័គ្រចិត្ត Peace Corps ផងដែរដល់ឆ្នាំទៅយើងមិនមានអ្នកស្ម័គ្រចិត្ត Peace Corps រួមជាមួយគ្នានោះដែរអ្នកស្ម័គ្រចិត្ត Peace Corps ក៏បានអញ្ជើញដៃគូសហការធ្វើគម្រោងរបស់ពួកគាត់មកចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលនេះផងដែរហើយសង្ឃឹមថាការបណ្ដុះបណ្ដាលថ្ងៃនេះនឹងឃើញមានការជជែកគ្នាអំពីអ្វីដែលយើងនឹងធ្វើអ្វីដែលយើងនឹងបានរៀនហើយការជជែកគ្នាថ្ងៃនេះនឹងបានជាប្រយោជន៍ដល់សហគមន៍របស់បងប្អូនទាំងអស់គ្នាផងដែរ So I want to take a minute to introduce our staff, Peace Corps staff, who have been working so closely with the ministry, working hard to put everything together. We already did 1 week last week. It was a lot of work and it was very successful. So the next few days that you'll see our staff here, and they're here to help, here to support. There's going to be a lot of conversation amongst each of you in Khmer, in English, and they'll be here to help you facilitate that those conversations. But let's go around, introduce each other. I want you to get to know our Peace Corps staff so that you know who you can go to ask questions for any support you might need throughout the training. ជាងឆ្លៀតដល់ឱកាសនេះដែរខ្ញុំសូមអនុញ្ញាតណែនាំដល់បុគ្គលិកឬក៏ជាមេធានដ៏សកម្មរបស់ភ្នាក់ងារ Peace Corps ដែលបានធ្វើការយ៉ាងស្អិតរមួតជាមួយក្រសួងអប់រំយុវជននិងកីឡានឹងធ្វើការយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលហើយនឹងជួយសម្របសម្រួលដល់បងប្អូនលោកគ្រូអ្នកគ្រូទាំងអស់នៅការបណ្ដុះបណ្ដាលថ្ងៃនេះផងដែរបាទសូមក្រុមអញ្ជើញម្នាក់ម្ដងបាទឥឡូវមុនគេខ្ញុំចុះណា
បាទអញ្ចឹងសូមជំរាបសួរទីថ្មីម្ដងទៀតខ្ញុំឈ្មោះអូនវីរៈខ្ញុំជាបុគ្គលិក Fiscal ផ្នែកកម្មវិធីផងដែរបាទអញ្ចឹងខ្ញុំជាប្រធានកម្មវិធីខ្ញុំកាន់នៅខេត្តតាកែវកំពតកំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺបាទអរគុណជំរាបសួរទាំងអស់គ្នាខ្ញុំឈ្មោះសេរៈខ្ញុំជំនួយការកម្មវិធីចាហើយខ្ញុំជួយខាងខេត្តសៀមរាបថ្ងៃនេះខ្ញុំមានសៀមរាបណាចាបាត់ដំបងពោធិ៍សាត់ហើយនិងបន្ទាយមានជ័យជំរាបសួរខ្ញុំឈ្មោះអូម៉ាត់ថារ៉តជាប្រធានកម្មវិធីខាងផ្នែកអប់រំហើយខ្ញុំកាន់ខេត្តព្រៃវែងខេត្តកំពង់ចាមកំពង់ឃ្មុំសួស្តីខ្ញុំបាទឈ្មោះសានសង្ឃឹមប្រធានកម្មវិធីចាជំរាបសួរលោកគ្រូអ្នកគ្រូនិង volunteer ទាំងអស់គ្នាខ្ញុំឈ្មោះជាមីនីជាជំនួយការខាងកម្មវិធីបណ្ដុះបណ្ដាលសួស្តីហើយនឹងជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះចាន់ឌីខ្ញុំជាជំនួយការកម្មវិធីហើយខ្ញុំកាន់នៅខេត្តជាមួយវិរៈសូមស្វាគមន៍និងអរគុណដែលចំណាយពេលវេលាមកចូលរួមបាទជំរាបសួរខ្ញុំបាទឈ្មោះស៊ុយឈុនជាមន្ត្រីជំនាញខាងគម្រោងខ្នាតតូចលោកគ្រូទាំងអស់គ្នាហើយបងប្អូន BMC ទាំងអស់ហើយក៏ដូចជាអ្នកសមាជិក Fiscal ទាំងអស់គ្នាដែរខ្ញុំពុកពិសិដ្ឋខ្ញុំជាប្រធានផ្នែកបណ្ដុះបណ្ដាលជំរាបសួរទាំងអស់គ្នាខ្ញុំឈ្មោះ Tristan ខ្ញុំអពុកលក Fiscal ទេខ្ញុំជា next manager ជាក្រុម Fiscal មួយទៀតជំរាបសួរលោកគ្រូអ្នកគ្រូនិងបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចាខ្ញុំឈ្មោះវ៉ានីខ្ញុំជាប្រធានសម្របសម្រួលភាសានិងវប្បធម៌សូមអរគុណ Okay, thank you, everybody. We're going to get started. In a minute, we're going to ask you all to introduce yourselves through an activity. But I first want to go over the goals, the objectives for this project design and management training. Butលោកគ្រូអ្នកគ្រូមិញខាងបុគ្គលិក Fiscal ក៏ណែនាំខ្លួនតិចទៀតដល់ពេលលោកគ្រូអ្នកគ្រូហើយនិងបងប្អូន BMC ហើយប៉ុន្តែដំបូងនេះយើងចង់មើលអំពីការរំពឹងទុកក៏ដូចជាស្ដីផ្ដាល់មួយចំនួនមុននឹងយើងចាប់ផ្ដើមសិក្ខាសាលារបស់យើង So very broadly, we are going to, let's see, who's controlling this one? It's in the back of the book. Okay, so the goal of the PDM training this week, next 3 days, is for volunteers, both Peace Corps and BMC, and your counterparts to have the opportunity to develop a shared understanding of concepts, strategies, and skills for project design and management, and use them within your communities when you return. បាទនេះគឺជាគោលដៅណាគោលដៅរបស់សិក្ខាសាលារបស់យើងគឺយើងចង់ឲ្យអ្នកសមាជិក Fiscal ក៏ដូចជាដៃគូដែលធ្វើការជាមួយគ្នាហើយក៏ដូចជាបងប្អូន VMC មានឱកាសគិតគូរដើម្បីបង្កើតនិងចែករំលែកគំនិតយុទ្ធសាស្ត្រជំនាញដល់គ្នាទៅវិញទៅមកក្នុងការបង្កើតនិងគ្រប់គ្រងគម្រោងព្រមទាំងប្រើប្រាស់គំនិតនោះនៅក្នុងការបង្កើតគម្រោងនៅពេលដែលយើងត្រឡប់ទៅសហគមន៍របស់យើងវិញ On your tables you have books, manuals for project design and management. And this is a resource that you'll be able to take with you back to site, and we will be using it throughout the 3 days. បាទនៅលើតុយើងមានសៀវភៅដែលជាសៀវភៅណែនាំអំពីការរៀបចំនិងគ្រប់គ្រងគម្រោងវាជាសៀវភៅដើមហើយយើងអាចប្រើវាបានគឺជាសៀវភៅដែលយើងទទួលជូនគ្រូអ្នកគ្រូហើយនិងបងប្អូនអរគ្នា So on page 3 you'll see a more detailed list of goals and objectives for this PDM training. ហើយនៅទំព័រលេខ3